ទស្សនិកជនជាទីមេត្រីខណៈពេលនេះការចាក់វ៉ាក់សាំងការពារកូវីដ -19 របស់ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសគឺសម្រេចបានចំនួន 15,247,771 នាក់តួលេខនេះគឺត្រូវបានដកស្រង់ចេញពីរបាយការណ៍ផ្លូវការរបស់ក្រសួងសុខាភិបាលនៅថ្ងៃពុធទី28ខែធ្នូឆ្នាំ2022កត្រឹមយប់ថ្ងៃទី28ខែធ្នូឆ្នាំ2022ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងការពារកូវីដ -19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 15,247,771 នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង 10,381,103 នាក់2ចាប់ពីអាយុ12ដល់18ឆ្នាំ 1,840,9409 នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំ 2,094,748 នាក់4អាយុ5ឆ្នាំ 428,532 នាក់5អាយុ3ឆ្នាំ15ឆ្នាំ 486,978 នាក់ដែលឡែកសម្រាប់អ្នកបានចាក់ដូសទី3ចំនួន 10,421,231 នាក់ដូសទី4ចំនួន 4,756,263 នាក់និងដូសទី5ចំនួន 1,219,390 នាក់នេះបើយោងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃពុធ